សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើញោមបែបអាមេរិកាំងសម្រាប់អ្នកចង់សម្រកទម្ងន់និងអ្នកដែលហាត់ប្រាណគ្រឿងផ្សំមានដូចជាផ្កាស្ពៃពណ៌ខៀវ2ដុំតូចផ្កាស្ពៃស2ដុំហើយនឹងប៉េងប៉ោះតូចប្រហែលជា10ផ្លែទឹកសក់1ផ្លែពងមាន់2ម្រេចបន្តិចហើយនឹងសាឡាត់ dressing ទឹកសម្រាប់លាយសាឡាត់ឲ្យមានរសជាតិប្រៃជូរល្មមជាដំបូងត្រូវបកពងមាន់និងហាន់ជាចំណិតចំណិតហើយផ្កាស្ពៃពណ៌សយើងត្រូវហាន់វាជាដុំតូចតូចដាក់ម្រេចបន្តិចតាមចំណង់ចំណូលចិត្តបើអ្នកចូលចិត្តម្រេចច្រើនឲ្យដាក់ច្រើនដាក់សាឡាត់ត្រេះប្រហែលជា1ស្លាបព្រាហើយលាយគ្រឿងទាំងអស់បញ្ចូលគ្នានៅក្នុងទឹកសាឡាត់ dressing មានរសជាតិប្រៃរសជាតិជូរនៅក្នុងនឹងជាស្រេចបើអ្នកទាំងអស់គ្នាចង់រាងប្រៃបន្តិចថែមទឹកសាឡាត់បន្ថែមបន្តិចក៏បានដែរឥឡូវសាឡាត់រួចរាល់ហើយអាចញ៉ាំបានហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យមានរសជាតិរាងប្រៃបន្តិចអាចថែមទឹកសាឡាត់ dressing បន្តិចទៀតប្រហែលកន្លះស្លាបព្រាទៀតបានអរគុណអ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូនេះសូមចុច Subscribe នៅខាងក្រោមផងណាអរគុណច្រើនបាយបាយ